ងមិនអីអាកូនណាបងនិយាយមកទៅខ្លួនទេបងនេះអាកូនហើយឈឺអីវាឈឺតិចតួនណាអូវល់មកឈឺក្បាលអូយើងជីវោឈឺកយកពោះរៀកាទៀតទឹកបាក់ក្រងក្នុងក្រុមនោះបាក់ក្រឹងក្រាមអភិតអាបីសេះអាយុសេះវាកាលបងបាក់ទៅពុកអីអាកូនឯងនៅក្មេងសោះឈឺចឹងមកបានមកអីហើយជំងឺចេញមកសុំតែជំងឺសុខថៃហ្មងអីចុះខ្ញុំមិនដឹងពុកតែបើឈឺខ្ញុំហ្នឹងទៅជួបតាស៊ីមួយពុកតតាពុកតតហេពុកតាស៊ីគាត់ណុកខ្មោចគាត់មិនពេលរងមកទៅចាំបើឈឺម្លងដុតឲ្យហើយហ្មងនោះគូនេះតាខ្ញុំមកកើតនៅបានតែមួយទេនោះចាំខ្ញុំទៅពេលនោះយីពេលណាពេលយើងទៅស្ទៀបចេះស្ទៀបចុះស្ទុំលៃស្ទុំកើតហើយឈឺតែពីរមុខឯណាគាត់ថាឈឺ100មុខចង់គេតាទៅគ្រូខ្មែរលូគេរបីថាបកាយធន់នោះណាមកយានតើពុកយីគ្រូខ្មែរពូកែស័ក្តិសិទ្ធរត់អស់ចាមហាលោកផងអេពុកចាជាគុំអំអានោះដែរពីជើងគ្រូខ្មែរគេបោកអស់ពុកយីឥឡូវកុំនិយាយឈឺតើពីពុកមកទៅកតោយ៉ាងលឿនណាអូពេលវិញអីនេះពុកគ្រូខ្លាំងណាស់គ្រូជួយមើលកូនខាងផងបងខ្ញុំនេះកាត់ជំងឺដូចបាទអញនៅគ្រូបោកត្រូវយ៉ាងនេះត្រូវហើយជំងឺមកលៀននោះក៏យើងអាចមើលជាដែរមើលមកអាវ៉ានេះគាត់ជាមិនជួយយើងសោះយើងមិនចង់អួតទេថ្ងៃមុនណាគេគ្រូណាចរាចរណ៍ឲ្យក្បាលលោកតោតោតោខ្ញុំដល់ព្រមមកឈិតពីឈិតងើបព្រះព្រឹកព្រឹកមានអីព្រឹកចូលឡានមកតិចបងមកជួបបានសម្រាប់យូវាកូនលោកគ្រូខ្លាំងណាស់បងជឿកុំប្រមាថនេះអូបងស្រាប់មិនជឿណាស់ហ្នឹងតមកទៀតណាលោកគ្រូជួយមើលកូនខ្ញុំផងអូខ្ញុំនេះកាច់ងឺរឹសដងបាត់ដល់ដំណាក់កាលចុងក្រោយហើយសម្បត្តិខ្ញុំជំងឺដងបាត់តោះជំងឺដងជំងឺអារីក្លៅអូអាយុនេះមកមកទៅអីណាព្រៃជំងឺដងបាល់ហ៎កាត់ហើយស្ងោជួយទៅគេដងជាតិប៉ុណ្ណាទេអូស្ងៀមគ្រូនេះកងស្ងោណាស់ម្លេះមកពីបាត់ណាអូគឺស្ទះវិញអូស្មែលីអើកោះស្អីឯងខ្ញុំដូចឈឺក្បាលមកមុខដូចរៀងសុំផ្ដាសាយមិនដឹងឯនេះកូនព្រមលោកគ្រូលោកតាពីជាដឹងទៅជាវងអីវ៉ាអាមីឆាប់ទៅនិយាយចោលឲ្យវ៉ាន់ណាអូលោកគ្រូនិយាយចោលឲ្យវ៉ាន់ណាខ្ញុំតាមមកឈិតជាមែននិយាយចោលឲ្យវ៉ាន់ទៅអីនិយាយចោលឲ្យវ៉ាន់ទៅពេលហ្នឹងអូនជឿនៅស្អីទៀតហេគ្រូម៉ែទៅបែបបដោយទៅថាបោកបោកមែនសូមអរគុណសម្រាប់ការគាំទ្រនិងទស្សនាវីដេអូក្រុមពិសីសូមកុំភ្លេចចុច Subscribe និងសញ្ញារូបកណ្ដឹង Like Page ពិសីធីនដើម្បីទទួលបានវីដេអូថ្មីៗមុនគេ